ដើម្បីរក្សាជំនឿទុកចិត្តរបស់អតិថិជនម្ចាស់គម្រោងបុរីលេងនវត្រាបានជូនដំណឹងទៅអតិថិជនរបស់ខ្លួនថាអតិថិជនអាចសម្រេចយកដីជំនួសឲ្យផ្ទះដែលសង់មិនទាន់រួចការជូនដំណឹងនោះសំដៅទៅលើគម្រោង 6A របស់ក្រុមហ៊ុនដែលមានចម្ងាយ19គីឡូម៉ែត្រពីរង្វង់មូលវត្តភ្នំក្នុងទីក្រុងភ្នំពេញក្រុមហ៊ុនបានផ្ដល់ជំរើស2ឲ្យអតិថិជននៅក្នុងការបដូរផ្ទះយកដីដោយគិតតាមតម្លៃផ្ទះទូយ៉ាងផ្ទះមួយស្ថិតនៅគម្រោងផ្លូវ 6A មានតម្លៃ74,000 ដុល្លារដែលអាចបដូរបានដីខ្នាតវិឡា2ប្លង់តម្លៃ 60,000 ដុល្លារទំព័រ Facebook របស់លោកលេងនវត្រាបានចេញសេចក្តីជូនដំណឹងកាលពីថ្ងៃទី19ខែមេសាថាការដោះដូរនេះគឺជាការដោះស្រាយមួយផ្នែកតាមសំណូមពរពីអតិថិជនសេចក្តីជូនដំណឹងដដែលបានបញ្ជាក់បន្ថែមនៅក្នុងន័យដើមថាខ្ញុំបាទសម្រាប់ចាត់កាត់ដីមួយផ្នែកដើម្បីដោះដូរខ្លះនិងបំបែកប្លង់រឹងជូនចន្លោះពី45ថ្ងៃទៅ90ថ្ងៃដែលជួយសម្រួលដំណើរការចាំបាច់បងប្អូនយកទ្រព្យសម្រាប់ប្រើប្រាស់ផ្ទាល់ខ្លួនក្រោយការប្រកាសនេះអ្នកតាមដានមួយចំនួនមានមតិចម្រុះថានៅក្នុងករណីនេះអាជ្ញាធរត្រូវតែពិនិត្យមើលឲ្យបានច្បាស់លាស់ថានីតិវិធីដោះដូរនេះអាចបង្កផលវិបាកឬការខាត់បងយ៉ាងណាដល់អតិថិជនដើម្បីកាត់បន្ថយហានិភ័យហិរញ្ញវត្ថុនិងដើម្បីកុំឲ្យវិស័យអចលនទ្រព្យនៅកម្ពុជាកាន់តែរងសម្ពាធខ្លាំងនៅក្នុងស្ថានភាពសេដ្ឋកិច្ចបច្ចុប្បន្នអ្នកជំនាញផ្នែកច្បាប់លោកវ៉ាន់ចាន់ឡូតយល់ថាអាជ្ញាធររដ្ឋត្រូវតែពិនិត្យឲ្យបានម៉ត់ចត់ចំពោះករណីនៃការបដិសេធផ្ទះយកដីនេះពីព្រោះវាស្ថិតនៅក្នុងការទទួលខុសត្រូវដែលមានចែងក្នុងកិច្ចសន្យារវាងអតិថិជននិងក្រុមហ៊ុនដើម្បីបញ្ជៀសការខូចខាតរបស់អតិថិជននិងការគេចវេះរបស់ក្រុមហ៊ុនពីការមិនបំពេញកាតព្វកិច្ចរបស់ខ្លួនអាជ្ញាធររដ្ឋអាចមានតឡាកាគឺគួរតែចេញនៅដីកាបង្ខំអនុវត្តឲ្យអង្គការលេខនវត្រាត្រូវអនុវត្តកាតព្វកិច្ចក្នុងករណីទី1បើសិនជាការចាប់បង្ខំឲ្យអនុវត្តកាតព្វកិច្ចនៅតែមិនអាចទទួលបានផ្លែផ្កាជំហានទី2គឺត្រូវមើលទៅលើបទល្មើសផ្សេងៗទៀតវាអាចពាក់ព័ន្ធទេទៅនឹងការឆបោកវាអាចពាក់ព័ន្ធទេទៅនឹងការមិនអនុវត្តកាតព្វកិច្ចដោយចេតនាគេចវេះពីការទទួលខុសត្រូវលោកបន្ថែមថាប្រសិនបើការអនុវត្តច្បាប់មិនមានការបែងចែកឲ្យបានច្បាស់លាស់ពាក់ព័ន្ធជាមួយនឹងការទិញដូរអចលនទ្រព្យនោះទេនោះប្រព័ន្ធយុត្តិធម៌អាចទទួលរងការរិះគន់ហើយអ្នកដែលរងគ្រោះគឺមានតែប្រជាពលរដ្ឋដែលជាអតិថិជនតែប៉ុណ្ណោះបើតាមលោកវ៉ាន់ចាន់ឡូតប្រសិនបើមានភាពមិនប្រក្រតីណាមួយកើតនៅក្នុងការដោះដូរផ្ទះយកដីនោះទំនុកចិត្តនៅក្នុងវិស័យអចលនទ្រព្យក៏អាចរងផលប៉ះពាល់ករណីទាំងអស់នេះនឹងនាំឲ្យប៉ះពាល់ទៅដល់ទំនុកចិត្តរវាងប្រជាពលរដ្ឋទៅនឹងប្រព័ន្ធយុត្តិធម៌ហើយនឹងរដ្ឋអំណាចនឹងមួយទៀតក៏វាអាចជះផលអាក្រក់ទៅកាន់សហគមន៍អន្តរជាតិជាពិសេសគឺអ្នកវិនិយោគិនអន្តរជាតិដែលគេមានបំណងចង់មកដាក់ទុនវិនិយោគនៅកម្ពុជានោះជាមួយគ្នានេះដែរនាយកកម្មវិធីអង្គការដំឡាភាពកម្ពុជាលោកអឹមណរិនមើលឃើញថានៅក្នុងករណីដែលក្រុមហ៊ុនឲ្យអតិថិជនយកដីជំនួសឲ្យផ្ទះនេះប្រជាពលរដ្ឋអាចនឹងងាយរងគ្រោះដោយសារតែពួកគេអាចធ្វើតាមតែសំណើរបស់ភាគីម្ចាស់បូរីខណៈប្រជាពលរដ្ឋនៅតែខ្វះការការពារតាមផ្លូវច្បាប់នៅក្នុងវិស័យអចលនទ្រព្យដែលកំពុងជួបបញ្ហាប្រឈមមួយនេះជារួមមិនគួរដែលរដ្ឋាភិបាលបន្តបណ្ដោយឲ្យប្រជាពលរដ្ឋនឹងរងគ្រោះពីបញ្ហាតាក់ទងទៅនឹងបញ្ហាតាក់ទងអចលនទ្រព្យនឹងទេព្រោះគួរតែមានវិធានការសមស្របដើម្បីជួយសម្រួលដើម្បីឲ្យប្រជាពលរដ្ឋគាត់មានលំនឹងនៅក្នុងគ្រួសាររបស់គាត់គាត់មានជំរកដល់គ្រួសាររបស់គាត់លោក
បានអីដឹងទៀតថាវិស័យអចលនទ្រព្យក៏ជាវិស័យមួយសំខាន់សម្រាប់សេដ្ឋកិច្ចជាតិតែបើរដ្ឋាភិបាលមិនចូលរួមពិនិត្យមើលលើជំវិញករណីនេះទេវានឹងធ្វើឲ្យវិស័យនេះកាន់តែធ្លាក់ចុះទៅវិស័យអចលនទ្រព្យជាវិស័យមួយសំខាន់សម្រាប់សេដ្ឋកិច្ចហើយឥឡូវនេះវិស័យអចលនទ្រព្យមានអាចថាមានកំណើនទាបឬក៏មិនសូវមានកំណើនអញ្ចឹងបើសិនជាប្រជាពលរដ្ឋក៏អត់មានទំនុកចិត្តទេគឺគាត់នឹងប្រឈប់ឬក៏កាត់បន្ថយនៃការទិញអញ្ចឹងធ្វើឲ្យវិស័យហ្នឹងក៏កាត់បន្ថយនៅចលនារបស់វិស័យហ្នឹងកាន់តែថមថយទៅទៀតដែរ VOA ពុំតាន់អាចតាក់ទងសំការអត្ថាធិប្បាយពីលោកលេងនវត្រាតាមទូរស័ព្ទដែលមាននៅលើទំព័រ Facebook របស់លោកបាននៅឡើយទេយ៉ាងណាមិញទំព័រ Facebook របស់លោកលេងនវត្រាបានអះអាងថាមជ្ឈបាយប្រកូលដីចំនួនឲ្យផ្ទះដល់អតិថិជនគឺជាផ្នែកមួយនៃការទទួលខុសត្រូវរបស់គម្រោងបុរីលេងនវត្រានិងជាវិធានការប្រកបដោយសមធម៌ដើម្បីកុំឲ្យអតិថិជនមានការខាត់បងក្នុងឃ្លីវីដេអូមួយដែលចេញផ្សាយកាលពីថ្ងៃទី23ខែមេសាក្នុងបណ្ដាញសង្គម Facebook លោកលេងនវត្រាលើកឡើងថាដូច្នេះដើម្បីជាសមត្ថភាពខ្ញុំបានគិតដោះដូរឲ្យទំហំដីឲ្យបានសមមាត្រទៅនឹងថវិកាកុំឲ្យមានការខាត់បងនិងរៀបចំរចនាសម្ព័ន្ធជាមួយបរិយភ្លើងទឹកផ្លូវបេតុងលូនិងការចាក់ដីបំពេញកូតឲ្យដូចគ្នាហើយនឹងប្រឹងប្រែងបំបែកបានរឹងឲ្យបានលឿនតាមដែលអាចធ្វើបានលោកបន្ថែមថាការដោះដូរផ្ទះយកដីនេះគឺធ្វើឡើងសម្រាប់តែអតិថិជនស្ម័គ្រចិត្តដែលគាត់មានតម្រូវការចាំបាច់ខណៈក្រុមហ៊ុនមានការយឺតយ៉ាវក្នុងការសាងសង់ចំណែកគម្រោងបុរីនៅតែប្រកាន់គោលជំហរបញ្ចប់ទាំងស្រុងដដែលបច្ចុប្បន្នមានក្រុមហ៊ុនជាង200ក្រុមហ៊ុនដែលមានការយឺតយ៉ាវមិនមែនតែបុរីនិងក្រុមហ៊ុនយើងទេខ្ញុំនឹងខិតខំបញ្ចប់គម្រោងខណៈនេះខ្ញុំប្រឹងលក់ដីច្រើនកន្លែងលក់បានខ្លះដើម្បីប្រមាយប្រមូលយកនិងកំពុងតែធ្វើការជាមួយក្រសួងដើម្បីដោះស្រាយបំបែកបានរឹងឲ្យបានលឿននិងឲ្យបានគ្រប់គ្នា VOA ពុំតាន់អាចសុំការអត្ថាធិប្បាយពីអ្នកនាំពាក្យក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់លោកសេងលូតបាននៅឡើយទេនៅថ្ងៃពុធនេះវិស័យអចលនទ្រព្យប្រទេសកម្ពុជាបានប្រឈមបញ្ហាជាច្រើននៅក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះសិទ្ធិមួយចំនួននៅក្នុងប្រទេសកម្ពុជាត្រូវបានគេរាយការណ៍ថាបានរងការរិះគន់ចំពោះការលក់អចលនទ្រព្យដែលបានបោកប្រាស់ទៅឲ្យពលរដ្ឋរាប់ពាន់នាក់ដែលកំពុងប្រឈមនឹងការលំបាកក្នុងការសងបំណុលដល់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនិងធនាគារចំពោះកម្ចីដែលបានប្រើដើម្បីវិនិយោគទៅលើគម្រោងដីធ្លីឬគម្រោងសំណង់នៅក្នុងសហគមន៍ផ្សេងៗនៅក្នុងករណីលេចធ្លោខ្លះអុកញ៉ារកស៊ីនៅក្នុងវិស័យអចលនទ្រព្យត្រូវបានចាប់ខ្លួននិងរងការចាត់ប្រកាន់ពីបទឆោបបោកនៅក្នុងគម្រោងដាច់ដោយឡែកពីគ្នាបន្ទាប់ពីពលរដ្ឋនៅតាមខេត្តមួយចំនួនត្រូវបានចាត់ប្រកាន់ថាអុកញ៉ាទាំងអស់នោះមិនបានគោរពតាមពាក្យសន្យានៅក្នុងការផ្ដល់ភាគលាភប្រចាំខែពីគម្រោងវិនិយោគដីធ្លីឬគេហថានៅក្នុងគម្រោងសាងសង់ដែលសន្យាថានឹងផ្ដល់ឲ្យកាលពីពេលថ្មីៗនេះសាលាដំបងខេត្តសៀមរាបសម្រេចឃុំខ្លួនអ្នកស្រីលេងចន្ទាអគ្គនាយិកាក្រុមហ៊ុន Brilliant City World និងប៉ាក់ពួកពីបទឆោបបោកមានស្ថានទម្ងន់ទោសមិនបំពេញកតាបកិច្ចឧបករណ៍អាចជួញដូរបាននឹងការសម្អាតប្រាក់ដែលសម្ដៅទៅលើកតាបកិច្ចសងប្រាក់ក្រោយមានការទៀមទាពីពលរដ្ឋដែលអះអាងថាខ្លួនជាជនរងគ្រោះចាញ់បោកនៅក្នុងការវិនិយោគជាមួយក្រុមហ៊ុនមួយនេះទោះជាយ៉ាងណាក្តីពលរដ្ឋដែលរងគ្រោះមិនទាន់ទទួលបានការទូទាត់សងប្រាក់ដល់ខ្លួនវិញនោះទេលោកមាសសំអល់ប្រធានគ្រប់គ្រងគម្រោងអចលនទ្រព្យបែប Digital នៅក្នុងប្រទេសកម្ពុជាប្រ VOA នៅថ្ងៃពុធនេះថាការដោះដូរផ្ទះយកដីនៃគម្រោងអចលនទ្រព្យរបស់អុកញ៉ាលេងនវត្រាគឺជាការដោះស្រាយមួយដែលម្ចាស់អចលនទ្រព្យមួយនេះបានព្យាយាមរកដំណោះស្រាយជូនប្រជាពលរដ្ឋខណៈជួបប្រទះការលំបាកនឹងថាករណីរបស់លោកអុកញ៉ាលេងនវត្រាមិនដូចទៅនឹងករណីរបស់អតីតអុកញ៉ាលេងចន្ទានោះទេគម្រោងរបស់
អបញាលេងនវត្រាវាមិនមែនជាការចូលហ៊ុនចូលអីទៅវិនិយោគអីទេវាជាការទិញគម្រោងដីប៉ុន្តែគាត់ពុំទាន់បានបំពេញលក្ខខណ្ឌជូនអតិថិជនបានហើយចំពោះគម្រោងនោះវិញជាលក្ខណៈដូចចូលហ៊ុនគៀងកអយអតិថិជននឹងមកទិញដីជាលក្ខណៈចូលហ៊ុនដោយសន្យាថាទទួលបានប្រាក់ចំណេញអីចឹងផ្សេងទេអញ្ចឹងគឺវាមានលក្ខណៈខុសគ្នារាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំមេដា VOA